សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីថ្ងៃនេះឆានែលស្តេនអាប់របស់យើងខ្ញុំនឹងលើកយកព័ត៌មានដែលតេតងទៅនឹងពជារន្ធត់ខ្លាំងណាស់បន្ទាប់ពីទទួលដំណឹងថាសង្សាររបស់ខ្លួនទទួលមរណភាពនារីជាសង្សាបង្ហោះទាំងទឹកភ្នែករលីងរលកដូចឆ្នេះថា ឆ្នេះស្តេនអាប់របស់យើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះដោយដែលបងប្អូនប្រិយមិត្តជាច្រើនបានជ្រាបរួចមកហើយកាលពីថ្ងៃទី22ខែមករាឆ្នាំ2021មានករណីឃាតកម្មមួយបានកើតឡើងទៅលើយុវជនដែលជាបុរសសង្ហាម្នាក់ដែលមានឈ្មោះថាសៅពិសិដ្ឋជាសិស្សរៀននៅថ្នាក់វិទ្យាល័យជាស៊ីមបឹងកេងកងបានទទួលមរណភាពទាំងវ័យក្មេងចៅគ្រួសារសាច់ញាតិមិត្តភក្តិដោយសារតែត្រូវបានគេកាប់ ដោយមិនទាន់ដឹងថាផ្ដើមចេញពីមូលហេតុអ្វីនោះទេបន្ទាប់ពីទទួលដំណឹងភ្លាមម្ចាស់ករណី Facebook មួយដែលមានឈ្មោះថា Monet ដែលគេស្គាល់ថាត្រូវជាមិត្តស្រីរបស់យុវជនខាងលើនេះបានបង្ហោះសារទាំងក្តីឈឺចាប់សោកសៅជាទីបំផុតថាងើបមកវិញហើយប្រាប់អូនថាវាមិនមែនជាការពិតភ្លាមទៅពីសិតអូនមិនជឿនោះទេអ្នកណា អ្នកសន្យាថាមិនទៅចោលអូនទូទៅក៏ទៅមិនយូរហេតុអ្វីក៏បែរជាទៅរហូតបែបនេះពិបាកទទួលយកណាស់សិតសូមមកបន្តសន្យាមកណាបងណាមកធ្វើឲ្យសុបិនយើងទាំងពីរខ្លាយទៅជាការពិតមកក្រែងបងថាយើងនឹងស៊ូតស៊ូជាមួយនឹងគ្នាអីអូនសុំទោសថ្ងៃនេះដែលគ្រាន់តែបានជួបបងក៏អូនមិនជួបតបឆាតក៏យូរ អូនមិនបានបំពេញទូនាទីជាមិត្តស្រីល្អរបស់បងអូនតែងតែធ្វើឲ្យបងមិនសប្បាយចិត្តម្ដងហើយម្ដងទៀតបងសុំឲ្យអូនកែបងប្រាប់ថាកែទៅបងឈប់ទៅណាទៀតហើយមិនដេចឥឡូវអូនកែហើយហើយតែម៉េចក៏បងនៅតែទៅចោលអូនយើងបាននិយាយគ្នាថាថ្ងៃស្អែកនឹងជួបគ្នាមេឃមិនទាន់ភ្លឺផងបងក៏ទៅចោលអូនបានបងបាននិយាយថានឹកអូនហោះ មិនដឹកក៏មិនទៅជួបអូនអូននិយាយថាចាំទៅនេះចាំទៅនោះជាមួយនឹងបងហ៎មកវិញមកបងអូនចង់ធ្វើពាក្យសម្ដីអូនឲ្យខ្លាយទៅជាការពិតអូននៅតែចងចាំបងនឹងអនុស្សាវរីយ៍ដែលយើងធ្លាប់បានធ្វើរួមគ្នាផ្លូវដែលធ្លាប់ជិះកន្លែងដែលធ្លាប់អង្គុយនិងរឿងល្អៗជាច្រើនរាប់មិនអស់នោះទៀតមានជាតិក្រោយសូមឲ្យយើងជួបគ្នាទៀតហើយកុំឲ្យដូចជាតិនេះ សូមឲ្យបងទៅឲ្យបានសេចក្តីសុខណាបងណាកើតជាតិណាណាសូមកុំឲ្យជួបនៅរឿងបែបនេះតទៅទៀតនេះបើយោងទៅតាមការឲ្យដឹងពីលោកសៅរ៉ាវិនដែលត្រូវជាឪពុកបង្កើតរបស់សំបង្ហោះនៅវីដេអូឃ្លីបមួយរបស់ប្អូនប្រុសសៅពិសិដ្ឋដែលបានចូលសន្ធិទ្ធនៅក្នុងរូបរាងកាយរបស់ប្អូនស្រីរបស់ខ្លួនហើយបានស្រែកទ្រហោយំរៀបរាប់ថាខ្លួនកំពុងតែជិះម៉ូតូសុកសុកស្រាប់តែមានគេ មកកាប់ខ្លួនតែម្ដងហើយខ្លួនមិនបានស្គាល់ជននោះទេបន្ទាប់ពីបង្ហោះនៅវីដេអូរួចម្ចាស់ករណី Facebook ដែលត្រូវជាឪពុកបង្កើតនៃសពរបស់ជនរងគ្រោះក៏បានសម្រេចចិត្តលុបចេញទៅវិញបាទនៅក្នុងនេះយើងឃើញថាពិតជាមានការសោកសៅមែនទែនចំពោះការដែលបាត់បង់មនុស្សជាទីស្រឡាញ់របស់ខ្លួននៅក្នុងក្រុមគ្រួសារបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុចឡាយចុចស៊ែរនិងចុចសាប់ស្ក្រាយលើឆាណែលស្តេនអាប់របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា